សូមគោរពនឹងជំរាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីបន្តពីល្បីនៅក្នុងបណ្ដាញសង្គមដែលក្មេងប្រុសម្នាក់ចេះ15ភាសាព្រមទាំងប្អូនប្រុសលោកនុបបញ្ញរិទ្ធបានបង្ហោះសារមួយដោយសារនៅវីដេអូរបស់ប្អូនរួចដាក់ថាចាតើគាត់និយាយថាម៉េចយើងតាមដានព័ត៌មាននេះលម្អិតទាំងអស់គ្នាបន្តពីនារីដែលជាជនជាតិម៉ាឡេស៊ីបានបង្ហោះវីដេអូប្អូនចូលទៅក្នុងបណ្ដាញសង្គមមិនទាន់បានមួយថ្ងៃផងក៏មានអ្នកចូលទស្សនារហូតដល់3លានដងទៅហើយព្រោះថាក្មេងនេះពិតជាមានសមត្ថភាពខ្លាំងមែនទែនអាចនិយាយបានរហូតដល់ជាង10ភាសាឯណោះព័ត៌មានរបស់ប្អូនត្រូវបានសារព័ត៌មានធំធំនៅកម្ពុជាក៏ដូចជាសារព័ត៌មានធំធំនៅបរទេសយកទៅផ្សព្វផ្សាយដែលគេក៏សរសើរប្អូនប្រុសខ្លាំងមែនទែនដែលអាចនិយាយភាសាជាច្រើនដោយមិនបានចូលសាលារៀនក្រោយល្បីនៅព័ត៌មាននេះតារាចម្រៀងលោកនុបបញ្ញរិទ្ធបានបង្ហោះសារមួយដោយអមជាមួយនឹងវីដេអូរបស់ប្អូនប្រុសដោយលើកឡើងថាកូនតូចនេះបើបានរៀនសូត្របន្ថែមទៅលើភាសានិយាយដែលគេចេះស្រាប់មិនដឹងជាល្អយ៉ាងណាទេចាបន្តពីល្បីនៅវីដេអូរបស់ប្អូនតារាចម្រៀងលោកនុបបញ្ញរិទ្ធក៏បានបង្ហោះសារមួយដែលក៏សរសើរដល់ប្អូនដោយបានដាក់ថាកូនតូចនេះបើបានចូលរៀនសូត្របន្ថែមទៅលើភាសាដែលចេះស្រាប់នោះមិនដឹងថាល្អយ៉ាងណាទេចាដែលអត្តន័យនេះធ្វើឲ្យបងប្អូនជាច្រើនពេញចិត្តមែនទែនហើយពេលនេះដែរក៏មានសប្បុរសជនជាច្រើនបានជួយឧបត្ថម្ភប្អូនប្រុសឲ្យបានរៀនរហូតដល់ចប់បរិញ្ញាបត្រទៀតផងដូច្នេះហើយប្អូនប្រុសអនាគតនឹងបានល្អហើយប្អូនប្រុសក៏បានបញ្ជាក់ទៅលើការសម្ភារផងដែរថាអនាគតទៅប្អូនប្រុសចង់ធ្វើជាអ្នកមគ្គទេសទេសចរប្អូនប្រុសពិតជាមានសមត្ថភាពខ្លាំងដែលមិនងាយនឹងមានកុមារណាអាចចងចាំបាននូវច្រើនភាសាបែបនេះនោះទេហើយប្អូនប្រុសក៏ជាកូនដ៏កតញ្ញូផងដែររាល់ថ្ងៃរៀនពេលព្រឹកហើយពេលថ្ងៃឡើងប្អូនជួយលក់វត្ថុអនុស្សាវរីយ៍ដែលបានប្រាក់មកជួយផ្គត់ផ្គង់ជីវភាពគ្រួសារក៏ដូចជាជួយដោះបំណុលម្ដាយផងដែរហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗក្តៅៗជាបន្តទៀតចាសសូមអរគុណសូមគោរពលា